ជីវិតខ្ញុំពីមុនលំបាកវេទនាក្រំគ្រាក្នុងចិត្តអត់មានពេលសប្បាយទេពីព្រោះខ្ញុំមានអារៈនៅក្នុងខ្លួនមានសាតាំងនៅក្នុងខ្លួនដល់ពេលដែលខ្ញុំបានជឿព្រះអង្គខ្ញុំអារៈអស់ហ៊ានបៀតបៀនខ្ញុំខ្ញុំទុកចិត្តដល់ព្រះអង្គអស់ពីចិត្តអស់ពីគំនិតអស់ពីកម្លាំងខ្ញុំអរគុណមែនតែនព្រោះខ្ញុំបើអត់មានព្រះយេស៊ូវជីវិតខ្ញុំមិនដឹងទៅជាស្អីទេប្រែតមិនដឹងនរកមិនដឹងឲ្យវិជ័យក៏មិនដឹងអត់ដឹងទេប៉ុន្តែខ្ញុំបានជឿព្រះអង្គខ្ញុំថ្វាយរូបកាយខ្ញុំថ្វាយចិត្តគំនិតខ្ញុំទៅព្រះអង្គដាច់នៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអង្គសង្គ្រោះខ្ញុំឲ្យរួចពីពលបាបសេចក្តីស្លាប់មិនខ្លាចទេអត់ខ្លាចទេពីព្រោះដល់ព្រះអង្គដែលស្លាប់នេះព្រះអង្គសុខចិត្តសគត់ដែរតាហើយខ្ញុំទៅខ្លាចអីព្រះអង្គសគត់ហើយព្រះអង្គរស់វិញខ្ញុំបើខ្ញុំស្លាប់ទៅខ្ញុំក៏រស់ជាមួយនឹងព្រះអង្គវិញដែរព្រះអង្គឲ្យខ្ញុំបានទៅនៅជាមួយនឹងព្រះអង្គដែលអត់ពីលោកីទៅ។